ទូទាំងអស់នៅវិមានសន្តិភាពនាព្រឹកថ្ងៃទី24ខែកញ្ញាឆ្នាំ2020នេះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានជួបពិភាក្សាការងារជាមួយនឹងឯកឧត្តមអាណាតូលីអូរូវិកដែលជាឯកអគ្គរដ្ឋទូតពីសម័យនឹងពេញសមត្ថភាពនៃសហព័ន្ធរុស្ស៊ីប្រចាំនៅក្នុងប្រទេសកម្ពុជានៅក្នុងជំនួបព្រឹកមិញនេះឯកឧត្តមអាណាតូលីបូរូវិកបានគ្រប់ពំនាំលើការផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់ប្រធាននាយកាធិបតីរុស្ស៊ីឯកឧត្តមវ្លាឌីមៀពូទីនជូនចំពោះសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងបានជូនពរសម្ដេចឲ្យមានសុខភាពល្អនៅក្នុងឱកាសនោះផងដែរឯកឧត្តមក៏បានគ្រប់ជម្រាបជូនសម្ដេចតេជោហ៊ុនសែនអំពីទំនាក់ទំនងរវាងកម្ពុជានិងរុស្ស៊ីគឺជាទំនាក់ទំនងដ៏ល្អដែលមានជាយូរលង់ណាស់មកហើយឯកឧត្តមក៏បានមានប្រសាសន៍ថាទំនាក់ទំនងការទូតរហូតមកដល់ពេលនេះគឺមានរយៈពេល64ឆ្នាំហើយហើយនៅឆ្នាំក្រោយនេះគឺជាខួប65ឆ្នាំនៃទំនាក់ទំនងការទូតរវាងកម្ពុជានិងរុស្ស៊ីនៅក្នុងបេសកកម្មការទូតនៅក្នុងប្រទេសកម្ពុជានេះឯកឧត្តមនឹងខិតខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពធ្វើយ៉ាងណាដើម្បីពង្រឹងមិត្តភាពនិងកិច្ចសហប្រតិបត្តិការដែលមានស្រាប់នេះឲ្យមានការរីកចម្រើនខ្លាំងឡើងបន្ថែមទៀតជាពិសេសលើវិស័យអភិវឌ្ឍន៍ធនធានមនុស្សសេដ្ឋកិច្ចពាណិជ្ជកម្មវប្បធម៌ការទូតនិងវិស័យផ្សេងៗដទៃទៀតដែលនាំមកនូវការរីកចម្រើនសម្រាប់ប្រទេសទាំងពីរឯកឧត្តមក៏បានថ្លែងអំណរគុណនឹងអបអរសាទរចំពោះសម្ដេចតេជោនាយករដ្ឋមន្ត្រីផងដែរចំពោះថ្ងៃខួបទី27ឆ្នាំនៃថ្ងៃបង្កើតក៏ដូចជាប្រើប្រាស់រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃនេះតាមពិតទៅឯកឧត្តមអាណាតូលីបូរូវិកបានមកកាន់ប្រទេសកម្ពុជាយើងចាប់តាំងពីឆ្នាំ1984មកម្ល៉េះដែលបម្រើការងារជាលេខាទូតនៃស្ថានទូតរុស្ស៊ីអាយដមបានចំណាយពេលវេលាជាច្រើនឆ្នាំមកក្នុងប្រទេសកម្ពុជាហើយអាយដមអាចនិយាយភាសាខ្មែរបានយ៉ាងច្រើនផងដែរអាយដមបានមើលឃើញពីដំណើរការវិវត្តយ៉ាងឆាប់រហ័សរបស់ប្រទេសកម្ពុជានិងទំនាក់ទំនងដ៏ល្អរវាងកម្ពុជានិងរុស្ស៊ីដែលកំពុងរីកចម្រើនទៅមុខជាលំដាប់សម្ដេចតេជោក៏បានថ្លែងអំណរគុណចំពោះការផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់ឯកឧត្តមប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនជូនចំពោះសម្ដេចតេជោហ៊ុនសែនផងដែរសម្ដេចតេជោបានយល់ស្របនឹងអ្វីដែលឯកឧត្តមឯកអគ្គរដ្ឋទូតបានលើកឡើងអំពីទំនាក់ទំនងដ៏ល្អរវាងកម្ពុជានិងរុស្ស៊ីនិងបានថ្លែងអំណរគុណចំពោះរដ្ឋាភិបាលរុស្ស៊ីក៏ដូចជាប្រជាជនរុស្ស៊ីដែលបានជួយដល់ប្រទេសកម្ពុជាកន្លងមកជាពិសេសនៅក្នុងទសវត្សរ៍ទី80ដែលពេលនោះកម្ពុជាកំពុងតែជួបវិបត្តិជាច្រើនបន្ទាប់ពីរំដោះពីរបបប្រល័យពូជសាសន៍ប៉ុលពតមកមានប្រទេសតិចតួចណាស់ដែលទទួលស្គាល់កម្ពុជានៅក្នុងសម័យនោះប៉ុន្តែរុស្ស៊ីគឺជាមិត្តដែលបានជួយកម្ពុជារហូតមកនៅក្នុងជំនួបនោះផងដែរសម្ដេចតេជោហ៊ុនសែនក៏បានមានប្រសាសន៍អំពីជំនួយរបស់រុស្ស៊ីមកកម្ពុជាដែលជាមូលដ្ឋានគ្រឹះដ៏សំខាន់សម្រាប់ស្វែងរកសន្តិភាពការអភិវឌ្ឍជាពិសេសជំនួយលើវិស័យអប់រំដែលបានបណ្ដុះបណ្ដាលនៅធនធានមនុស្សល្អៗសម្រាប់បម្រើការងារនៅក្នុងប្រទេសកម្ពុជាដែលបានជួយជំរុញឲ្យកម្ពុជារីកចម្រើនរហូតមកដល់សព្វថ្ងៃនេះលើពីនេះទៅទៀតសម្ដេចតេជោក៏បានសម្ដែងនឹងការអបអរសាទរចំពោះរុស្ស៊ីផងដែរដែលបានរកឃើញវ៉ាក់សាំងប្រឆាំងនឹងជំងឺ COVID-19 សម្ដេចតេជោបានមានប្រសាសន៍ថាការរកឃើញវ៉ាក់សាំងប្រឆាំងនឹងជំងឺ COVID-19 នេះអាចជួយដល់ពិភពលោកយើងបានក្នុងការប្រយុទ្ធប្រឆាំងជំងឺដែលកំពុងធ្វើឲ្យមានបញ្ហាប្រឈមជាច្រើនរួមទាំងបញ្ហាសេដ្ឋកិច្ចសង្គមទំនាក់ទំនងរវាងប្រទេសជាច្រើននៅក្នុងពិភពលោកទន្ទឹមមនុស្សផងដែរសម្ដេចតេជោក៏បានស្នើសុំរុស្ស៊ីផ្ដល់ជំនួយវ៉ាក់សាំង COVID-19 មកដល់ប្រទេសកម្ពុជាក្នុងការទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 ក្នុងប្រទេសកម្ពុជាផងដែរមុននឹងបញ្ចប់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីក៏បានផ្ដាំសួរសុខទុក្ខប្រធានាធិបតីនិងនាយករដ្ឋមន្ត្រីរុស្ស៊ីព្រមទាំងជូនពរឯកឧត្តមឯកអគ្គរដ្ឋទូតរុស្ស៊ីថ្មីទទួលបាននូវភាពជោគជ័យនៅក្នុងបេសកកម្មការទូតនៅក្នុងប្រទេសកម្ពុជាអេមែន